Hello Hello ជួបគ្នាជាថ្មីហើយថ្ងៃនេះនាងខ្ញុំនឹងមកណែនាំវិធីងាយសម្រាប់ដូចជាខ្ញុំនៅពេលដែលដាច់លុយឬក៏ពុកម៉ែបងប្អូនអាចពេលខ្លះយើងមានលុយតិចតួចអីចឹងយើងចង់ច្នៃពងទាទៅជាមុខម្ហូបផ្សេងអញ្ចឹងចង់ដឹងថាពងទាអាចយកមកធ្វើអីបានខ្លះនោះទស្សនាទាំងអស់គ្នាឆាក្អែកឈូកមុនទេយើងចិតក្អែកឈូកប្រទេសស្ដាងចេះមកនេះក្អែកឈូកយើងចិតហើយគឺយើងចិតបែបនេះតែពីយើងចិតហើយយើងចាក់ដាក់ទឹកហើយយើងយកប្រើចង្កឹះយើងមកដើម្បីយកអាតែចេញនេះគឺជាស្អំយើងកាត់វារាងខ្លីតិចៗមកឲ្យវាវែងតែពេកហើយមុននឹងយើងនេះយើងលាងទឹកវិញផ្សំវាគឺអត់មានអីខុសគ្នាទេវាជៀនហ្នឹងទាំងជៀនស្អំទាំងជៀនទឹមបារាំងយើងលាយគ្រឿងដូចគ្នាដាក់ម្សៅស៊ុបខ្នុរតិចដាក់ចេញមកខ្ញុំដាក់ទឹកបន្តិចបានហើយបើដាក់ឆានពេកទេពេលនេះខ្ញុំទុកវាសិនយើងទៅលាយទឹមម្ដងនេះគឺជាទឹមប្រាំងរបស់យើងយ៉ាទុកពងទាដាក់មកយើងគឺដូចមាញ់ត្រែមានអីខុសគ្នាទេតែនេះយើងធ្វើទឹកត្រីរបស់យើងដាក់ទឹកចិនតិចមកយើងធ្វើទឹកត្រីវាដាក់ទឹកត្រីយើងឆាបន្តិចហើយយើងថែមស្ករហើយនឹងប៊ីចេងហ្នឹងយើងភ្លក់មកល្មមដែលយើងចូលចិត្តអស់អ្នកខ្លះក៏ចូលចិត្តផ្អែមអ្នកខ្លះក៏ចូលចិត្តប្រៃទៅតាមចំណង់ចំណូលចិត្តផ្សេងគ្នា
ឆេងយើងដាក់ទៅក្នុងតិចចាប់មកគឺយើងចាក់អាចជូបយើងចូលមកទីខ្ញុំគឺខ្ញុំនៅមានដាក់ពីខាងមកខុសទៀតដោយសារខ្ញុំចង់ឲ្យវាខាប់អ្នកខ្លះគាត់អត់ទៅចូលចិត្តខាប់គាត់ឆាអញ្ចឹងគាត់បាត់ចង់បានខ្ញុំចង់បានពីយើងខាប់នៅទៅមានពងទាឆ្ងាញ់អូខេឥឡូវនេះវាពុះឆ្អឹងនេះចឹងខ្ញុំចាក់វាពងទាយើងដាក់ម្រេចតិចមកខ្ញុំគុំតិចភ្លុកឲ្យគ្រឿងអស់ហើយបងខ្ញុំគ្រឿងអស់ហើយយើងដាក់ស្លឹកខ្ទឹមយើងមកជៀនខ្ទឹមប្រាំងយើងមកអូខេបងប្អូនឥឡូវនេះម្ហូបយើងត្រូវបានចម្អិនអស់ហើយគឺសិតទាំងអស់នេះគឺចេញពីការច្នៃពងទាយកមកធ្វើ